ជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយដែលស្រឡាញ់គ្រប់គ្រងនៅក្នុងការកាត់សូបិនរបស់ខ្ញុំពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងបងប្អូនប្រុសស្រីទាំងអស់ណា ដែលសូបិនឃើញសែនព្រេងបងប្អូនដែលសូបិនឃើញសែនព្រេងឬក៏បងប្អូនបានច្បាស់ថាខ្លួនឯងបានសូបិនសែនព្រេងឬក៏សែនលោកតាក្តីអ្នកតាក្តីឲ្យតែបងប្អូនច្បាស់ថាខ្លួនឯងបានសូបិនឃើញហើយចង់ដឹងពីលេខផ្សងសំណាងរបស់បងប្អូនមានលេខផ្សងសំណាងអ្វីខ្លះមានហេតុផលអ្វីខ្លះបងប្អូនអាចវាយចូលនៅក្នុងការកាត់សូបិនរបស់ខ្ញុំជ្រើសរើសជាលេខផ្សងសំណាងហើយជ្រើសរើសពីហេតុផលរបស់បងប្អូននីមួយៗតើដំណើរជើងសាររបស់បងប្អូនមានហេតុផលអ្វីខ្លះដែលបងប្អូនត្រូវប្រយ័ត្នប្រយែងនៅក្នុងអំឡុងថ្ងៃនេះឬក៏ពេលដែលបងប្អូនសូបិនចឹងបើបងប្អូនណាសូបិនឃើញសែនព្រីងបើចំពោះហេតុផលនៅក្នុងការសូបិនវិញសូបិននេះចាត់ទុកថាជាសូបិនមួយដែលល្អបងប្អូនដែលមានដំណើរចង់ទៅណាក្តីបងប្អូនជាពិសេសអ្នកដែលមានគ្រួសារសូមបងប្អូនអញ្ជើញធ្វើដំណើរយកលៀបនៅទិសខាងជើងលៀបសក្ការៈបងប្អូនចំពោះអ្នកដែលមានគ្រួសារហើយចេញមកពីទិសខាងជើងគឺជាទិសដែលនាំលៀបនាំជ័យនាំនៅហេងហេងឲ្យពុកម៉ែបងប្អូនតែម្ដងចឹងចំពោះបងប្អូនអ្នកដែលមានគ្រួសារហើយអញ្ជើញទៅទទួលលៀបនៅទិសខាងជើងចឹងបងប្អូនដូចថាមានគម្រោងនឹងចង់ធ្វើអ្វីមួយឬក៏ចង់ដាក់ទុនអ្វីមួយនៅទិសខាងជើងឆ្ពោះទិសដែលសំខាន់បំផុតគឺទិសដែលខាងជើងគឺជាទិសដែលនាំលៀបនិងជាទិសដែលនាំហេងនិងសិរីសួស្តីជូនពុកម៉ែបងប្អូនតែម្ដងហើយចំពោះបងប្អូនអ្នកនៅលាវទិសខាងជើងក៏ជាទិសដែលនាំគូសកលឲ្យបងប្អូនដែរបើបុគ្គលដែលចូលស្ដីដណ្ដឹងរបស់បងប្អូននៅក្នុងថ្ងៃនេះគេមកចេញពីទិសខាងជើងបងប្អូនអាចទទួលយកគេចោះជាគូប្រចាំជីវិតរបស់យើងតែម្ដងចឹងពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់អាចសង្កត់សម្គាល់បានជាទិសដែលនាំលៀបគឺទិសខាងជើងអញ្ចឹងសុបិននេះមានន័យថាកម្រិតខ្ពស់គឺល្អខ្លាំងណាបងប្អូនណាអើយចឹងបងប្អូនអ្នកដែលមានគ្រួសារនឹងក្តីអ្នកនៅលីវក្តីអាចកត់សម្គាល់ចំណាំបានហើយចំពោះលេខផ្សងសំណាងលេខផ្សងសំណាងសម្រាប់បងប្អូនដែលយកទៅផ្សងសម្រាប់លេខផ្សងសំណាងគឺមានលេខ45គុណ5គុតគុណនិង13គុណចំពោះ3លេខ3លេខបងប្អូនអាចជ្រើសរើស453គុណ508គុណនិង135គុណចំពោះអ្នកដែលលេងឡូអ្នកលេងឡូបងប្អូនអាចជ្រើសរើស508ចំពោះអត្ថភាពអូសខ្ទង់អូសខ្ទង់ខ្ញុំសូមឲ្យបងប្អូនអូសខ្ទង់5មកចប់ត្រេង54និង59ចំពោះ3លេខ3លេខបងប្អូនអាចជ្រើសរើស450មកចប់ត្រេង453និង458នេះជាលេខផ្សងសំណាងសម្រាប់បងប្អូនដែលសូបិនឃើញសែនព្រេងឬក៏សែនអ្វីផ្សេងផ្សេងចឹងពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងបងប្អូនប្រុសស្រីទាំងអស់ខ្ញុំបានរៀបរាប់ពីសុបិនរបស់បងប្អូនហើយក៏បញ្ជាក់ពីលេខផ្សងសំណាងសម្រាប់បងប្អូនហើយចឹងបងប្អូនអាចជ្រើសរើសលេខផ្សងសំណាងនេះយកទៅផ្សងសំណាងតាមការគួរអត្ថភាពខ្ពស់លេខល្អសម្រាប់ពុកម៉ែបងប្អូនតែម្ដងពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងបងប្អូនប្រុសស្រីទាំងអស់វីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើបងប្អូនស្រឡាញ់នៅក្នុងគាំទ្រនៅក្នុងការកាត់សូបិនរបស់ខ្ញុំសូមបងប្អូនជួយ Subscribe រូបកណ្ដឹងម្នាក់មួយឬក៏ដាក់មេដៃដើម្បីទទួលសញ្ញាហេងពីខ្ញុំរាល់ថ្ងៃណាពុកម៉ែបងប្អូនណាគ្រាន់តែបងប្អូនជួយ Subscribe រូបកណ្ដឹងឬក៏ជួយដាក់មេដៃបងប្អូននឹងទទួលហេងនឹងទទួលសំណាងពីល្អពីខ្ញុំរាល់ថ្ងៃបងប្អូនប្រកបការងារអ្វីនឹងបានសម្រេចពេលដែលបងប្អូននឹងសូបិនហ្នឹងហើយអញ្ចឹងសូមបងប្អូនជួយតែប៉ុណ្្នឹងទេណាបងប្អូនណាវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសូមជូនពរឲ្យបងប្អូននៅក្នុងការកាត់សូបិននេះដែលចូលនៅក្នុងការកាត់សូបិនខ្ញុំទាំងអស់សូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជាពិសេសសូមឲ្យបងប្អូនកាក់កបនិងហេងហេងរាល់ថ្ងៃតែម្ដង